OK អ្នកគ្នាមានអារម្មណ៍ថាមើលវីដេអូការទៅកោះរ៉ុងកាលមុនមានអារម្មណ៍ថាឥឡូវចង់ទៅកោះរ៉ុងទៀតហើយនេះតែមិនដឹងថាត្រូវធ្វើម៉េចតែអ្នកនរអ្នកដឹងអត់ថ្ងៃទី29 30 31ហ្នឹងគេមានការប្រកួតប្រដាល់ដំបូងគេបង្អស់នៅលើស្រុកខ្មែរហ្នឹងហ្មងបាទនៅក្នុងស្រុកខ្មែរបាទគឺយើងទៅលេងនៅកោះរ៉ុងបាទការប្រកួតប្រដាល់មុនគេបង្អស់នៅក្នុងស្រុកខ្មែរបាទគឺទៅលេងនៅកោះរ៉ុងបាទ ចឹងអ្នកនរគ្នាបើចង់ទៅមើលអីចង់ទៅលេងអាចទៅកោះរ៉ុងលេងបានដោយសារតែថ្ងៃទី29 30 31ហ្នឹងគឺមានការបាទលេង concert ពី Cambodia Energy Drink ចឹងអ្នកទាំងអស់គ្នាទៅលេងកោះរ៉ុងហើយបានចូលរួមទស្សនាជាមួយនឹងការប្រកួតប្រដាល់ក៏ដូចជា concert ផងដែរចឹងកុំភ្លេចចូលរួមទាំងអស់គ្នា។